ទាយយុទ្ធធរដែរទេជំរាបអ្នកប្រុសតាមត្រង់ចុះខ្ញុំក្រទ្រពមែនតែខ្ញុំមិនក្រចិត្តឡើយខ្ញុំជឿថាច្បាប់មានយុទ្ធធរចំពោះខ្ញុំក៏ខ្ញុំមិនរាថយដែរល្អបើនាងឯងចង់ស្គាល់រសជាតិនៃការវេទនាម៉ែម៉ែជួយកូនផងម៉ែពួកគេចាប់ខ្ញុំយកទៅណាម៉ែលោកស្រីឆាប់ដោះលែងកូនខ្ញុំភ្លាមទៅបើមិនចឹងទេខ្ញុំនឹងស្រែកឲ្យអ្នកស្រុកគេដឹងឮហើយស្អីគេមិនក៏សុកសុកចេញពីមិនដឹងមកទៀតហើយអ្នកណាអ្នកណាជាអ្នកប្តឹងគឺខាងស្រីនឹងឯងជាអ្នកវិរៈកូនណាចេញពីផ្ទះមករយៈសិនទៅចាំរឿងស្ងប់ស្ងាត់ចាំកូនត្រឡប់មកវិញចុះបាទម៉ែចុះបើកូនទៅម៉ែដោះស្រាយអើយអ្មេចក៏ឯងទៅធ្វើរឿងអាក្រក់បែបនេះទៀតហើយអ្ហាអូអូយពុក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 ឈប់វាយខ្ញុំទៅខ្ញុំឈឺណាខ្ញុំរៀងចាលហើយខ្ញុំឈប់ធ្វើអញ្ចឹងទៀតហើយអើយបានហើយពុកវាទៅវាយកូនអីដល់ថ្នាក់ហ្នឹងម៉ែវាឯងកុំខាត់ខ្ញុំដោយសារតែមិនដោយវាពេកវាដើរខិលខូចទៅដេកជាមួយស្រីមិនដឹងជាបំផើមគេប្រមាណអ្នកហើយទេវាជាប្រុសមានតែខូចខាត់ស្អីណាប៉ុនធីបងប្រាក់ឲ្យពួកដឹងទៅអូនកុំអាងប្រាក់យកមកបាំងមុខទៀតពេលនេះគេទៅធ្វើពាក្យបណ្ដឹងនៅសាលាស្រុកហើយតើឲ្យដោះស្រាយយ៉ាងម៉េចគឺដោះស្រាយដូចមុនទៅបងជាច្បាយស្រុកនិយាយតែមាត់ពួកនឹងវាហ៊ានណាម៉ែឥឡូវនេះមិនដូចពីមុនទេគេបន្តឹងច្បាប់ណាស់តែហ៊ានធ្វើខុសទោះពុកជាច្បាយស្រុកក៏គេដកសាក់ដែរម៉ែស្ដាប់បងនៃរត់នឹងលោកពុកគាត់មានប្រសាសន៍សិនទៅហើយគួររមជ្ឈបាយដោះស្រាយវិញទៅទៅល្អមិនដឹងថាគេខាងស្រីអាចសម្របសម្រួលជាមួយយើងបានដែរអត់ទុកឲ្យខ្ញុំទៅចរចាសាក់មើលសិនពុកក្រែងគេព្រមទទួលសំណើរបស់យើងលោកវិរៈតើលោកដឹងរឿងពីម្សិលមិញដែរទេបាទចុះមិនក៏អ្នកនាងព្រមធ្វើពាក្យបណ្ដឹងឲ្យគេខ្ញុំជាមន្ត្រីសាលាស្រុកបាទប្រជារាស្ត្ររងនៅអង្គើអយុធធរខ្ញុំត្រូវតែចេញមុខជួយតើអ្នកនាងធ្វើបាបនេះគឺធ្វើបាបខ្ញុំណាខ្ញុំមិនបានធ្វើបាបលោកទេតែខ្ញុំចង់ឲ្យលោកទទួលខុសត្រូវលោកគិតថាក្នុងអាជីពនេះលោកចង់ធ្វើឲ្យមនុស្សស្រីឈឺចាប់ប្រមាណនេះលោកមិនខ្លាចបាបកម្មទេម៉េចលោកគិតអាងខ្លួនលោកនេះជាកូនប្រុសមែនខ្ញុំប្រាប់លោកឲ្យដឹងទៅចុះបើលោកមិនព្រមកែខ្លួនហើយទទួលកំហុសទេនោះលោកកុំសង្ឃឹមថាអាចរួចខ្លួនឲ្យសោះចុះណានាងចង់ធ្វើអីខ្ញុំគឺធ្វើតាមច្បាប់នឹងហើយលោកត្រូវតែទទួលខុសត្រូវលើស្រីឈ្មោះម៉ាលីននេះវីរៈភ័ណ្ឌភាំងព្រោះទឹកមុខហង្ការបង្ហាញនៅកំហឹងពុះពោណានាងហេតុអីក៏ខឹងនឹងខ្ញុំសម្បើមម្ល៉េះខ្ញុំខឹងព្រោះតែលោកជាមនុស្សអាត្មានិយមលោកតែដេកគិតម្ដងទៀតទៅតែលោកគួរយកមុខមាត់ឪពុករបស់លោកទៅបោះចោលមែនទេហើយសុំលោកឈប់ប្រើប្រាស់ប្រាក់ដើម្បីបំបិទមាត់គេទៀតលោកគួរតែធ្វើជាមនុស្សទទួលខុសត្រូវទៅផ្សំជាមនុស្សប្រុសពិតប្រាកដវីរៈពិតជាស្មានមិនដល់ថាហង្តាជាមនុស្សរឹងមាំខ្លាំងបែបនេះសោះគេអស់ពាក្យនិយាយក៏ដើរចេញពីទីនោះណាមីងខ្ញុំមកថ្ងៃនេះគឺមកនិយាយរឿងដែលវិរៈធ្វើបំពេញលើកូនស្រីណាមីងអ្នកប្រុសចង់និយាយអីឬក៏ចង់ឲ្យប្រាក់មកសូកខ្ញុំឲ្យទៅដកពាក្យបណ្ដឹងវិញហ៎អឺមិនមែនបែបនឹងទេខ្ញុំគ្រាន់តែមកនិយាយសម្របសម្រួលព្រោះមិនចង់ឲ្យមានរឿងវែងឆ្ងាយមិនវែងឆ្ងាយយ៉ាងម៉េចនេះគិតថាអនាគតកូនស្រីខ្ញុំមិនស្មើនឹងអស់លោកមែនទេចង់យកនាងទៅធ្វើជាលបែងបែបស្នេហាកញ្ឆក់កណ្ឌៀតដោយមិនទទួលខុសត្រូវបែបនេះហ៎អឺធម្មតាការលេងសើចរបស់មនុស្សប្រុសអាចនឹងជ្រុលបន្តិចហើយតែបើណាមីងនិងកូនណាមីងអាចសម្រួលបានយើងគួរតែសម្រួលគ្នាទៅល្អជាងអ្នកប្រុសបើសិនជាអ្នកប្រុសមានបងស្រីឬក៏ប្អូនស្រីដែលត្រូវគេជន់ឆ្លៀកកិត្តិយសបែបនេះតើអ្នកប្រុសគួរទៀមទាយយុត្តិធម៌ដែរទេជំរាបអ្នកប្រុសតាមត្រង់ចុះ
ខ្ញុំក្រទ្រពមែនតែខ្ញុំមិនក្រចិត្តឡើយខ្ញុំជឿថាច្បាប់មានយុត្តិធម៌ចំពោះខ្ញុំដូច្នេះអ្នកប្រុសត្រឡប់ទៅវិញចុះនិរុទ្ធបានយល់ពីសម្ដីម្ដាយម៉ាលីនិងការឈឺចាប់របស់គាត់ក៏ត្រឡប់ទៅវិញគិតគិតទៅពួកអានអ្នកក្រអស់នេះមិនស្គាល់មេឃដីពិតមែនហើយមានស្រីដែលទើបតែចូលធ្វើការក្នុងសាលាស្រុកថ្មីថ្មីនេះវាអាងស្អីហ៎គាត់ធ្វើភ្ជួរភ្លៀងសបាមិនម៉ែតាមតែខ្ញុំធ្លាប់ជួបណាគាត់ជាមនុស្សល្អណាស់មើលតែគាត់ជាមនុស្សប្រកាន់នៃយុត្តិធម៌តើគាត់ចង់ឲ្យបងប្រុសទទួលខុសត្រូវរឿងនេះណែរក្សាកូនមនុស្សក្រអស់នេះវាចង់បានទ្រព្យហើយណាវាចង់តោងបងរបស់ឯងមកដេកស៊ីលើទ្រព្យសម្បត្តិតែម្ដងតើវាខំប្រវេប្រវាទៅដាក់ពាក្យបណ្ដឹងម៉ែខ្ញុំគិតថាគួរដោះស្រាយតាមស្រួលវិញទៅល្អជាងបើធ្វើឆេវឆាវនោះនឹងមានរឿងកាន់តែធំហើយបើពួកឯងធ្វើមិនបានទេទុកឲ្យយើងលោកដៃម្ដងចាំមើលវាហក់បានពួកណាទៅណែនាងជាម្ដាយនាងម៉ាលីមែនទេចាតើលោកស្រីមានការអីដែរឥឡូវនេះយើងមកនិយាយជាមួយនាងជាលើកចុងក្រោយតើនាងឲ្យកូនព្រមដកពាក្យបណ្ដឹងទេបើនាងព្រមយើងនឹងឲ្យប្រាក់នាង100ដុល្លារទេពេលនេះខ្ញុំឈរលើឆន្ទៈយុត្តិធម៌ស្មោះត្រង់ខ្ញុំមិនដកពាក្យបណ្ដឹងឡើយទោះជាលោកស្រីមកគំរាមខ្ញុំឬក៏សម្លាប់ខ្ញុំក៏ខ្ញុំមិនរាថយដែរល្អបើនាងឯងចង់ស្គាល់រសជាតិនៃការវេទនាចាំអញធ្វើឲ្យនាងឯងបានស្គាល់ដៃម្ដងអាប៉ាវអាប៊ុំឆាប់ទៅចាប់កូនស្រីវាពីក្នុងផ្ទះមកបានលោកស្រីណែលោកស្រីចង់ធ្វើស្អីកូនខ្ញុំម៉ែម៉ែជួយកូនផងម៉ែពួកគេចាប់ខ្ញុំយកទៅណាម៉ែលោកស្រីឆាប់ដោះលែងកូនខ្ញុំភ្លាមទៅបើមិនចឹងទេខ្ញុំនឹងស្រែកឲ្យអ្នកស្រុកគេដឹងឮហើយស្រែកទៅស្រែកទៅស្មានតែយើងខ្លាចទេយើងប្រាប់នាងម្ដងទៀតជាលើកចុងក្រោយបើចង់បានសុខឆាប់យកប្រាក់នេះហើយចេញពីស្រុកភូមិនេះទៅបើមិនចឹងទេកូនស្រីនឹងឯងជួបរឿងអ្វីផ្សេងហើយយើងមិនទទួលខុសត្រូវទេលោកស្រីលោកស្រីពិតជាសាហាវព្រៃផ្សៃពេកហើយអាងអំណាចអាងទឹកប្រាក់ដើរគៀបសង្កត់អ្នកទុនខ្សោយលោកស្រីមិនដែលគិតពីកិត្តិយសរបស់អ្នកក្រីក្រទេលោកស្រីចាំទុកថ្ងៃណាមួយលោកស្រីគង់តែមានកម្មពៀរវិរិយមិនខានប្រាក់នេះខ្ញុំមិនទទួលទេហើយដោះលែងកូនស្រីខ្ញុំទៅខ្ញុំនឹងចាក់ចេញពីទីនេះម៉ែម៉ែយើងចេញទៅណាម៉ែទៅណាក៏បានកូនឲ្យតែចេញផុតពីទីនេះនិយាយចប់ម្ដាយម៉ាលីបាននាំកូនស្រីដើរចេញពីទីនោះទុកឲ្យលោកស្រីសុគមតាមសម្លឹងមើលពួកនាងអ្នកនាងសូមជួយខ្ញុំផងខ្ញុំដើរដល់ផ្លូវទាល់ហើយអេមីងកុំសំពះខ្ញុំអីមានការអីក្រកមកនិយាយគ្នាសិនមកអ្នកមីងអ្នកនាងមុននេះបន្តិចលោកស្រីម្ដាយលោកវិរៈបានទៅគម្រាមកំហែងពួកខ្ញុំឲ្យចេញពីស្រុកនេះគេហ៊ានគម្រាមដល់ថ្នាក់នឹងផងឯងពិតជាមិនញញើតច្បាប់មែនលោកស្រីសុគមគឺជាមនុស្សអួតអាងអំណាចខ្លាំងណាស់តាំងពីជំនាន់ឪពុកគាត់ធ្វើជាចៅហ្វាយស្រុកម្លេះពេលនេះខ្ញុំមិនដឹងថាតើអាចប្តឹងវិរៈកូនគាត់ឲ្យទទួលទោសពីបទបោកបញ្ឆោតយកកូនខ្ញុំទៅរំលោភបានដែរឬក៏អត់ទេអ្នកមីងកំប្រួយអីខ្ញុំនឹងជួយមីងទោះគេមិនបានចាប់គុកក៏គេត្រូវតែសងជំងឺចិត្តមីងបើកិត្តិយសទាំងមូលដែរបងមលចាស់អ្នកនាងចាំជួយរៀបចំកន្លែងឲ្យពួកគាត់ទាំងពីរសម្រាប់ផងចាហងតាបានរៀបចំឲ្យម្ដាយនិងម៉ាលីស្នាក់នៅផ្ទះរបស់នាងដោយស្ងប់ស្ងាត់ហើយនាងក៏ដើររឿងក្តីបន្តទៀតវិរៈពេលនេះម៉ែបានដោះស្រាយរឿងកូនរួចរាល់អស់ហើយតែកូនត្រូវសន្យានឹងម៉ែថាឈប់ធ្វើរឿងនេះទៀតបាទម៉ែដែលម៉ែអាចជួយដោះស្រាយរឿងនេះបាន
ចុះពេលនេះគេដកពាក្យបណ្ដឹងហើយមែនទេម៉ែទោះមិនដកក៏ម៉ែនិយាយជាមួយពុកកូនឲ្យដោះស្រាយរឿងនេះដែរចាប់ពីថ្ងៃនេះទៅកូនត្រូវខំយកចិត្តទុកដាក់ធ្វើការងារព្រោះនៅមិនយូរទេពុកកូននឹងចូលនិវត្តន៍ហើយហើយគិតទៅណាខ្ញុំអាណិតស្រីម្នាក់នឹងណាបងខ្លួនបងប្រានអស់ហើយបែជារសាកូនចង់និយាយពីអីហ្នឹងម៉ែបានយកប្រាក់ទៅឲ្យគេហើយតែគេរឹកធំមិនព្រមយកធ្វើបែបនេះគឺល្ងង់ខ្លួនឯងទេម៉ែមានប្រសាសន៍អញ្ចឹងក៏បានដែរតែមនុស្សយើងពេលខ្លាំងស្រឡាញ់កិត្តិយសណាស់ដូចជាគ្រួសារយើងអញ្ចឹងដែលម៉ែធ្វើបែបនេះក៏ដើម្បីកិត្តិយសគ្រួសារដែរអើយបានហើយឈប់រំលឹករឿងនេះទៀតទៅម៉ែឈឺក្បាលណាស់ម៉ែរត់ទៅសម្រាកហើយអើយលោកស្រីសុគមស្មុកស្មាញពេកក៏ឡើងទៅសម្រាកទៅណានាងមើលទៅទឹកមុខណានាងមករយៈនេះមិនសប្បាយចិត្តសោះមានរឿងអីទៅរឿងការងារផ្សេងៗខ្ញុំមិនស្មុគស្មាញទេតែខ្ញុំស្មុគស្មាញចំពោះមន្ត្រីដែលធ្វើការនៅសាលាស្រុកបែរជាប្រព្រឹត្តនៅអំពើអយុត្តិធម៌ចំពោះអ្នកតន់ខ្សោយអឺនេះណានាងនិយាយបានន័យថាម៉េចខ្ញុំជឿថារឿងនេះលោកក៏បានដឹងដែរតែលោកប្រហែលជាមិនហ៊ាននិយាយរឿងនេះទេរឿងអីទៅណានាងគឺរឿងប្អូនប្រុសលោកដែលទៅចាប់រំលោភកូនគេមិនទទួលខុសត្រូវនឹងហើយអឺរឿងនេះក្រែងខាងគេសម្របសម្រួលគ្នាហាញ់តើខ្ញុំគិតថាការសម្របសម្រួលគ្រាន់តែកាន់ប្រាក់មួយកញ្ចប់ទៅចាក់ឲ្យគេឬក៏គម្រាមកំហែងគេនោះវាកាន់តែខុសនឹងច្បាប់លោកដឹងទេបើប្អូនលោកនៅតែមិនសារភាពឲ្យទទួលកំហុសទេរឿងនេះក៏មិនចាប់ដែរអ្នកនាងនេះអ្នកនាងចង់សើរើរឿងក្តីមែនទីមែនខ្ញុំមិនឲ្យអ្នកប្រព្រឹត្តរួចខ្លួនទេធ្វើបែបនេះគេនៅតែមិនញញើតច្បាប់អញ្ចឹងជនរងគ្រោះរត់តែខូចចិត្តអាចសម្លាប់ខ្លួនផងកថាបានលោកកត់រឿងនេះអត់ច្បាស់ទេនេះអ្នកនាងហងតាមិនក៏មិនព្រមលែងរឿងនេះតើមានហេតុផលអីឲ្យប្រកាសទៅឬមួយម៉ាលីមានតាក់ទងអីនឹងនាងលោកពូថ្ងៃនេះខាងគ្រួសារម៉ាលីគេមកដាក់ពាក្យបណ្ដឹងបន្ថែមទៀតពីបាត់ដែលគ្រួសារលោកពូទៅគម្រាមកំហែងគេដើម្បីឲ្យគេដកពាក្យបណ្ដឹងពីរឿងនេះថាម៉េចមិនបានទៅជាអញ្ចឹងក្រែងគេព្រមសម្របសម្រួលហើយតើអីមិនមែនទេលោកពូពួកគាត់មិនបានទទួលយកការសម្របសម្រួលអ្វីទាំងអស់គឺអ្វីដែលពួកគាត់ចង់បានគឺយុត្តិធម៌ដែលផ្ដល់ឲ្យគ្រួសារគាត់សំលោកពូកំយល់ញាតឃ្លាតច្បាប់សំពិនិត្យសំណុំរឿងនេះចុះហងតាបានដាក់ឯកសារពាក្យបណ្ដឹងលើតុហើយដើរចេញទៅចំណែកលោកវិសុតកាន់ពាក្យបណ្ដឹងមកមើលហើយក៏ពោលទាំងពិបាកចិត្តថាហើយដោយសារតែរឿងក្តីបែបនេះខ្ញុំត្រូវរងទុក្ខនិងមានវិប្បដិសារីពេញមួយជីវិតទៅហើយហើយហើយចុះពេលនេះហេតុអីខ្ញុំមកជួបរឿងបែបនេះទៀតឬក៏ជាព្រំពិធិដ្ឋស្អីគេមិនក៏សុកសងចេញពីមិនដឹងមកទៀតហើយហ៎អ្នកណាអ្នកណាជាអ្នកប្តឹងគឺខាងស្រីនឹងឯងជាអ្នកប្តឹងមើលទៅម្ដងនេះវីរៈមិនអាចកិច្ចផុតពីប្រពកាយស្រីប្រកាន់ទេបកខ្ញុំថាឲ្យបងវីរៈចូលសារភាពឲ្យទទួលកំហុសនៅចំពោះមុខច្បាប់រឿងនេះអាចនឹងធូរស្រាលបើទោះជាគាត់ចាប់ទោសក៏មិនយូរប្រហែលដែររាសាអូនឯងចង់និយាយពីអីស្មានថាជាប់គុកនឹងវាស្រួលណាស់ទៅហ៎រឿងនេះមកពីវីរៈឯងក៏ព្រឹកខុសនេះសំណាងហើយដែលមិនមានអ្នកផ្សេងគេមកដាក់ពាក្យបណ្ដឹងបើមិនអញ្ចឹងរឿងនេះខ្លាំងជាងនឹងទៅទៀតវីរៈឯងកុំភ្លេចថាធ្លាប់ប្រព្រឹត្តបទល្មើសរំលោភស្រីនឹងប្រមាណករណីហើយមានទាំងអ្នកមកយំឡាំប៉ាដល់មុខផ្ទះទៀតធ្វើបែបនេះវាខូចគេឈ្មោះមនុស្សប្រុសអស់ហើយតែមកពីស្រីនឹងគេឲ្យដៃខ្ញុំដែរទៅបានជាខ្ញុំណែក៏មកនិយាយសម្ដីអសិលធម៌បែបនេះទៀតត្រៀមខ្លួនទៅ
ស្អែកត្រូវតែចូលទៅសារភាពបងលោកបងធ្វើបែបនេះកាន់តែឲ្យកូនមានទុកលំបាកហើយវាធ្លាប់ធ្វើឲ្យគេរងទុកច្រើនណាស់ដោយសារតែវាម្ដងនេះឲ្យវារងទុកម្ដងក៏អីដែរវីរៈកូនណាចេញពីផ្ទះមករយៈសិនទៅចាំរឿងស្ងប់ស្ងាត់ចាំកូនត្រឡប់មកវិញចុះបាទម៉ែចុះបើកូនទៅម៉ែដោះស្រាយជាមួយពុកយ៉ាងម៉េចអើយរឿងនេះម៉ែមានទទួលបាយហើយកូនត្រូវរក្សាខ្លួនឲ្យល្អផងរយៈពេល3ខែទៀតចាំត្រឡប់មកវិញបាទម៉ែកូនជម្រាបលាហើយដោយខ្លាចកូនជាប់គុកលោកស្រីសកុមក៏បានបដោះកូនឲ្យរត់ចេញពីស្រុកមួយរយៈដើម្បីឲ្យរឿងនេះបានស្ងប់ស្ងាត់ថាម៉េចមួយរយៈរត់ចេញពីផ្ទះហើយហ៎មិនក៏អូនធ្វើបែបនេះព្រោះខ្ញុំណាមិនចង់ឲ្យកូនជាប់គុកបើគេព្រមទៅសារភាពប្រៀបដូចជាយកកតលន់តាក់អញ្ចឹងណែបងអារឿងប៉ណ្ណឹងណាបងជួយដោះស្រាយឲ្យឆាប់ចប់ទៅណាហើយដោះយ៉ាងម៉េចបើពេលនេះបណ្ដឹងនៅក្នុងសាលាស្រុកបើបងធ្វើមិនស្រួលមុខតែមានរឿងដល់ថ្នាក់លើជាមិនខានអឺអញ្ចេះចុះថ្ងៃនេះខ្ញុំចូលទៅសាលាស្រុកដើម្បីដោះស្រាយរឿងនេះជាមួយនឹងភិក្ខុម្ខាងទៀតចាំមើលតើគេនិយាយអីខ្លះនេះសម្រាប់ចិត្តច្បាស់ហើយហ៎ការទៅប្រជុំមុខស្រ័យបំភ្លឺនៅសាលាស្រុកមិនមែនជារឿងល្អប្រមាណទេណាមួយវិរៈរត់គេចខ្លួនទៀតរឿងអាចកាន់តែរីកធំជាងមុនម៉ែធ្លាប់ឆ្លងកាត់រឿងនេះជាច្រើនឆ្នាំហើយករណីប៉ណ្ណឹងមិនអាចធ្វើអីម៉ែបានទេលោកពូក្នុងនាមលោកពូជាចៅវាយស្រុកមិនក៏មកដោយឲ្យកូនរត់គេចខ្លួនបែបនេះនេះជាទង្វើដែលបង្ហាញកាន់តែច្បាស់ថាជនជាប់ចោតមានពីរត់តើបានជារត់គេចខ្លួនបែបនេះណែនាងនិយាយបែបនេះគឺខុសហើយកូនខ្ញុំមិនបានរត់គេចខ្លួនទេតែមានធរៈត្រូវតែធ្វើតែប៉ុណ្ណោះពេលត្រឡប់មកវិញគេនឹងមកបង្ហាញខ្លួនដើម្បីជំនុំជម្រះរឿងនេះម្ដងទៀតឥឡូវខ្ញុំខាងចុងចោតបានមកតំណាងឲ្យកូនខ្ញុំចុះឯណាទៅខាងដើមចោតមិនក៏មិនបង្ហាញខ្លួនជម្រាបលោកស្រីមកខាងចុងចោតមានអ្នកតំណាងអញ្ចឹងខាងដើមចោតគឺខ្ញុំនេះឯងជាអ្នកតំណាងក្មួយហងតានេះក្មួយធ្វើជាតំណាងដើមចោតពិតមែនណាចាព្រោះខ្ញុំដឹងថារឿងនេះនឹងអស់បន្លាយពេលហើយមានអ្នកទេគម្រាមធ្វើឲ្យខាងដើមចោតមានការភ័យខ្លាចទៅត្រូវកិច្ចខ្លួនមួយរយៈប៉ុន្តែនៅពេលដែលសាលាស្រុកត្រូវការជំនុំជម្រះក្តីពួកគាត់នឹងចូលខ្លួនមកភ្លាមងឿនតាតើបានបណ្ដឹងនេះយ៉ាងម៉េចខ្លះករណីទី1ខាងដើមចោតបានបណ្ដឹងថាលោកវរៈដែលជាកូនលោកច្បាយស្រុកបានលួងលោមនិងចាប់បង្ខំនាងរំលោភកាលពីថ្ងៃចូលឆ្នាំកន្លងមកនេះថ្ងៃទី2គឺមានការគម្រាមកំហែងឲ្យខាងដើមចោតដកពាក្យបណ្ដឹងជាថ្នូរនឹងប្រាក់ចំនួន100ដុល្លារក្នុងករណីទាំងពីរនេះខាងដើមចោតមិនសុខចិត្តនៅក្នុងការប្រមាថកិត្តិយសកូនស្រីគាត់តើគាត់តម្រូវឲ្យភិក្ខុខាងចុងចោតមកសារភាពទទួលកំហុសនិងទទួលខុសត្រូវចំពោះកូនស្រីគាត់តើខាងដើមចោតគេសុកចិត្តនេះនិយាយទៅនិយាយមកគឺបង្ហាញការពិតយ៉ាងច្បាស់កាឡែតថានាងនោះវាចង់ចាប់កូនខ្ញុំនិយាយឲ្យខ្លីបើទំពក់វាមិនទៅភ្នៅវាមិនមកទេឮសំដីលោកស្រីសកុមនិយាយបែបនេះហងតាខឹងកាន់តែខ្លាំងតែខំទប់និយាយតបទៅតាមផ្លូវច្បាប់រឿងចាប់ឬមិនចាប់ខ្ញុំមិនដឹងទេប៉ុន្តែសំខាន់គឺផុសតាំងចំពោះមុខរឿងនេះប្រហែលជាលោកស្រីស្ទាត់ចំណេញណាស់ហើយបានជាពលវិចារបែបនេះទៅរួចនាងឯងនិយាយនេះបានន័យថាម៉េចខ្ញុំគ្រាន់តែប្រៀបធៀបឲ្យលោកស្រីយល់តែប៉ុណ្ណោះលោកស្រីដឹងទេថាមនុស្សស្រីម្នាក់គេមានកិត្តិយសរបស់គេបើខ្ញុំចាត់លោកស្រីថាជាមនុស្សបាក់ដៃឲ្យប្រុសវិញនោះតែលោកស្រីមានអារម្មណ៍យ៉ាងម៉េចហងតាក្មួយនិយាយបែបនេះដូចជាប្រមាថប្រពន្ធពូពេកហើយសំទោសផងលោកពូច្បាយស្រុកខ្ញុំគ្រាន់តែយកការប្រៀបធៀបមកបញ្ជូនលោកស្រីឲ្យយល់ច្បាស់តែប៉ុណ្ណោះសំលពូឈលលើច្បាប់ត
្រូវទៅរកយុត្តិធម៌ឲ្យជនរងគ្រោះព្រោះតាមខ្ញុំដឹងលោកវិរៈមិនមែនប្រព្រឹត្តរឿងនេះតែមួយករណីទេបើខ្ញុំស៊ើបរកផលតាមបាននោះប្រកាសជាមានរឿងធំជាងនេះសំដីហង្កតាធ្វើឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងតែក៏មិនមានអ្នកណាហ៊ានបញ្ចេញមតិអ្វីដែរព្រោះនាងនិយាយត្រូវទៅតាមច្បាប់ហេយគួរក្តៅណាស់នាងហង្កតាម្នាក់នឹងជាអ្នកណាហ៎មិនក៏ខេងកាងម្លេះវាចូលធ្វើការតែប្រមាថថ្ងៃសោះនេះវាចង់ដកស្កលយើងមែនទេអើយម៉ែម៉ែកំខឹងខ្លាំងពេកអីគឺបងហង្កតាជាមនុស្សកាន់ច្បាប់នៅសាលាស្រុកម៉ែកំធ្វើអីផ្ដេសផ្ដាសណាម៉ែស្អីវានឹងបងរបស់ឯងមែនហ៎វាចង់លេងជាមួយយើងហឺស្គាល់អញតិចពេកហើយវើយបើនឹងឯងចង់ស្គាល់រសជាតិថ្នាំខ្លាំងយើងនឹងធ្វើឲ្យនឹងឯងផឹកទាំងល្វីងជូរចត់ទាល់តែពុលងាប់រក្សាឃើញម្ដាយខឹងខ្លាំងបែបនេះមិនហ៊ាននិយាយអ្វីទៀតទេបានត្រឹមអង្គុយធ្វើភ្លឹកភ្លឹកនាងតាអលោកនាយរតលោកមកមានការអីជាមួយខ្ញុំមែនទេអឺខ្ញុំសូមទោសជាមុនតែចុះហេតុអីក៏នាងកាន់រឿងក្តីវិរៈសំណួរនេះដោយខ្ញុំធ្លាប់ឆ្លើយប្រាប់លោកម្ដងហើយថាយើងជាអ្នកច្បាប់ត្រូវតែយកច្បាប់ទៅការពារជនរងគ្រោះខ្ញុំយល់ពីអ្វីដែលនាងនិយាយតែខ្ញុំនិយាយតាមត្រង់ទៅចុះនេះជាលើកទី1ហើយដែលខ្ញុំឃើញនាងព្យាយាមដោះស្រាយរឿងក្តីបែបនេះបើគិតទៅករណីរំលោភសាបសន្ធិវៈដែលមិនមានប្រើហិង្សាមិនមានទោសធ្ងន់ធ្ងរនោះទេលោកនាយរតសូមស្ដាប់ខ្ញុំឲ្យច្បាស់បើលោកនិយាយបែបនេះស្មើនឹងលោកមើលងាយស្ត្រីភេទហើយការរំលោភគឺជាការបំពានរាងកាយដល់ធ្ងន់ធ្ងរដែលមនុស្សស្រីខ្លះមិនអាចទទួលយកបានជាពិសេសនោះការបំពានកិត្តិយសរបស់ស្រីភេទដែលតាមតែរសារព្រមចារីទុកសម្រាប់អនាគតស្វាមីរបស់នាងខ្ញុំសួរលោកបើគូដណ្ដឹងរបស់លោកឬគូកំណាន់របស់លោកត្រូវគេរំលោភបំពានបែបនេះតើលោកអធិស្ឋានស្រ័យឲ្យចុះល្មើសដែរទេសុំទោសដែលខ្ញុំមិនបានគិតដល់រឿងនេះខ្ញុំជឿជាក់លើមនសិការអ្នកនាងលោកនិរុទ្ធលោកដឹងដែរទេហេតុអីក៏ខ្ញុំរៀនច្បាប់នៅរាជធានីព្រោះខ្ញុំតែងតែឃើញការរំលោភបំពានលើស្ត្រីច្រើនណាស់ជាពិសេសអ្នកដែលមានប្រាក់តែងតែយកអំណាចនិងទឹកប្រាក់ទៅដោះស្រាយដោយពុំទទួលខុសត្រូវអ្វីឲ្យលើសពីនេះទេពេលខ្លះស្ត្រីជនរងគ្រោះមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងររហូតដល់ថ្នាក់សម្លាប់ខ្លួនទៀតផងអញ្ចឹងបានជាខ្ញុំតាំងចិត្តថាត្រូវតែស្វែងរកយុត្តិធម៌ឲ្យជនរងគ្រោះលោកនាយរដ្ឋសូមស្ដាប់ខ្ញុំឲ្យច្បាស់បានលោកនិយាយបែបនេះស្មើនឹងលោកបើមានស្ត្រីហើយការរំលោភគឺជាការបំពានរាងកាយដល់ធ្ងន់ធ្ងរដែលមនុស្សស្រីខ្លះមិនអាចទទួលយកបានទេជាពិសេសនោះគឺការបំពានកិត្តិយសរបស់ស្ត្រីភេទដែលតាំងតែរសារព្រមចារីទុកសម្រាប់អនាគតស្វាមីរបស់នាងខ្ញុំសួរលោកបើគូនឹងដឹងឬគូកំណាន់លោកត្រូវគេបំពានបែបនេះតើលោកអធិស្ឋានឲ្យជន់ល្មើសដែរទេខ្ញុំមិនគូសោះមិនគូបណ្ដោយខ្លួនឲ្យធ្លាក់ទៅក្នុងផ្លូវអកតេឆន្ទៈខ្ញុំមិនស្មើនឹងមនសិការរបស់នាងតាឡើយបងនាយរត់កំពុងធ្វើអីហ្នឹងនិយាយពីអីហ្នឹងរាសាបើសិនជាបងមិនអាចជួយសម្រួលរឿងក្តីឲ្យបងប្រុសអូនបានសម្រេចទេអូនខឹងនឹងបងដែរទីអត់ទេអូនយល់ថាបងវិរៈធ្វើបាបចិត្តស្រីស្រីច្រើនណាស់គាត់ណាគាត់តែព្រមទទួលកំហុសនិងទទួលខុសត្រូវចំពោះស្រីម្នាក់នោះកន្លងមកគ្រួសាររបស់គេមួយចំនួនកោតខ្លាចអំណាចលោកពុកតែគេមិនហ៊ានតវ៉ាប្តឹងផ្ដាល់ឲ្យមានរឿងវែងឆ្ងាយតែប៉ះលើគ្រួសារម្នាក់នេះគេប្រកាន់នៅសច្ចៈមោះមុតណាស់ព្រោះគេស្រឡាញ់កិត្តិយសរបស់គេបងសប្បាយចិត្តណាស់ដែលអូនយល់ពីរឿងនេះចុះអូនលឺណាម៉ែនិយាយថាបងហង្តាជាអ្នកកាន់ក្តីរឿងនេះមែនទេមែនហើយឆន្ទៈរបស់អ្នកនាងហង្តាខ្លាំងខ្លាណាស់បងពិតជាកោតសរសើរនាងមែនអូនណាក៏ដូចគ្នានេះជាលើកទី1ហើយដែលខ្ញុំឃើញមនុស្សស្រីធ្វើការផ្នែកច្បាប់នៅសាលាស្រុក
ហើយមើលតើគាត់ពិតជាមនុស្សប្រកាន់យុត្តិធម៌មែនអ្នកនាងអ្នកនាងមានភារកិច្ចសំខាន់មករកចាអោបងប្រភូបងមកតាំងពីពេលណានឹងចុះលោកពុកមកជាមួយដែរទេបងមកតែម្នាក់ឯងទេចំណែកលោកពុកគាត់រវល់ណាស់តែផ្ដាំឲ្យបងសួរសុខទុក្ខអូនដែរខ្ញុំដឹងថាលោកពុកនឹកខ្ញុំប្រហែលជាមួយរយៈទៀតខ្ញុំទៅលេងលោកពុកហើយចុះរឿងដែលខ្ញុំពឹងបងឲ្យជួយនោះយ៉ាងម៉េចហើយគ្មានបញ្ហាទេបងរៀបចំរៀបរយអស់ហើយអោះប្រសើរណាស់ចាំមើលតើពួកគេមានផ្លូវណាលត់ទៀតអោះខ្ញុំណែនាំឲ្យបងស្គាល់នេះគឺម៉ាលីនេះគឺម្ដាយនាងដែលជាជនរងគ្រោះក្នុងរឿងនេះជំរាបសួរលោកបាទជំរាបសួរអ្នកទាំងពីរសំណងណាស់ដែលប្អូនខ្ញុំបានជួយការពារក្តីឲ្យអ្នកទាំងពីរចាខ្ញុំពិតជាអរគុណអ្នកនាងហងតាច្រើនណាស់ដែលបានជួយពួកខ្ញុំតែអ្វីដែលខ្ញុំខ្លាចបារម្ភនោះគឺលោកស្រីសកុមព្រោះគាត់មិនមែនជាមនុស្សព្រមចុះចាញ់ងាយងាយទេខ្ញុំខ្លាចមានគ្រោះថ្នាក់ដល់អ្នកនាងមិនអីទេទុកចិត្តលើខ្ញុំចុះខ្ញុំដឹងថាគួរធ្វើយ៉ាងណាហើយ